មន្ត្រីអង្គការខុងហ្វ្រែលដែលជាអង្គការឃ្លាំមើលការបោះឆ្នោតមួយបានលើកឡើងអំពីភាពមិនប្រក្រតីមួយចំនួននៅក្នុងការបោះឆ្នោតកាលពីថ្ងៃអាទិត្យភាពមិនប្រក្រតីនោះមានដូចជាវត្តមានរបស់អាជ្ញាធរនិងភ្នាក់ងារសង្កេតការណ៍ក្នុងការគាត់ឈ្មោះអ្នកបោះឆ្នោតនិងការមិនបិទកំណត់ហេតុលទ្ធផលបោះឆ្នោតទម្រង់ 11អង្គការខុងហ្វ្រែលដែលបានដាក់អ្នកសង្កេតការណ៍ចំនួន4000នាក់ដើម្បីឃ្លាំមើលការបោះឆ្នោតការពីថ្ងៃទី23ខែកក្កដាឆ្នាំ2023លោកកងសាវាងអ្នកសម្របសម្រួលផ្នែកសង្កេតនិងតស៊ូមតិនៃអង្គការខុងហ្វ្រែលប្រាប់ VOA ថាភាពមិនប្រក្រតីនៃវត្តមានរបស់អាជ្ញាធរមិនខុសគ្នានឹងការបោះឆ្នោតឃុំសង្កាត់ការពីឆ្នាំ2022ឡើយ លោកបន្ថែមថានៅពេលរាប់សន្លឹកឆ្នោតក៏មានភាពមិនប្រក្រតីដែរ នៅ ពេល រាប់ នឹង ក៏ វា មាន ការ ប៉ັດ ទ្វារ អា ប៉ັດ ខ្លង ទ្វារ អា ប៉ັດ ទ្វារ មណ្ឌល នឹង ក៏ តែ មាន អា ប៉ັດ ទ្វារ បន្ទប់ ក៏ មាន អា ប៉ັດ បង្អួច នឹង ក៏ នៅ តែ មាន បាទតាមលោកកងសវាងអ្នកបោះឆ្នោតខ្លះខ្វះឯកសារដូចជាអត្តសញ្ញាណប័ណ្ណដើមដូចនេះពួកគេមិនអាចទៅបោះឆ្នោតបានឡើយប៉ុន្តែនៅកន្លែងខ្លះពួកគេក៏អាចបោះឆ្នោតបានដែរកាលពីខែកញ្ញាឆ្នាំ2022ពោលគឺក្រោយការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលមានវត្តមានគណៈបកភ្លើងទៀនចូលរួមដែរ អង្គការខុងហ្វ្រែលបានចេញផ្សាយរបាយការណ៍មួយដែលបង្ហាញពីភាពមិនប្រក្រតីនៃការបោះឆ្នោតដូចជាកន្លែងខ្លះអ្នកសង្កេតការមិនត្រូវបានអនុញ្ញាតឲ្យចូលសង្កេតក្នុងពេលរាប់សន្លឹកឆ្នោតកន្លែងខ្លះទៀតមន្ត្រីការិយាល័យមិនអនុញ្ញាតឲ្យអ្នកសង្កេតការថតរូបពីដំណើរការការរាប់សន្លឹកឆ្នោតនិងការិយាល័យមួយចំនួនទៀតបានបិទបាំងដោយការបិទទ្វារឬបិទបង្អួចការិយាល័យនៅពេលរាប់សន្លឹកឆ្នោតជាដើមរបាយការណ៍ក៏បានលើកឡើងអំពីវត្តមានរប
ai tự bỏ chân bán, đời xa rộng chú mốt mình khơi. Lục hồng bật thía, nẹ nôm bị rộng bỏ kênh nạng công mát thì ca chiếc điệp chăm cả bỏ chân nọt, hay cả thạc cô chú bố, từ tù sổ thá. Đồng nào cả bỏ chân nọt, ai nâng miên phiếp khóa chân lọc môi chùm nuồn. Lục bằng thám thá, cô chú bố, lực tực chất nẹ sân kết cá, nâng ong cả khổ mơ cả bỏ chân nọt tặng ớ, đã bị bẩn đăng đại bằng hai bí phiếp mình bỏ qua đây nà mũi, đã bày xa bàn cô chú bố, ai cài lùm ôi chùm nách khóa khán. រដ្ឋការបោះឆ្នោតទាំងអស់នៅលើពិភពលោកគ្មានការបោះឆ្នោតណាដែលល្អឥតខ្ចោះនោះទេចឹងអាចនឹងមានការខ្វះខាតខ្លះប៉ុន្តែប្រសិនបើការខ្វះខាតនឹងឯងវាបានធ្វើឲ្យប៉ះពាល់ដល់លទ្ធផលនៃការបោះឆ្នោតនោះគួរតែអ្នកមើលឃើញព្រឹត្តិការណ៍ទាំងឡាយដាក់ពាក្យបណ្ដឹងដើម្បីក៏ជាបំមានមូលដ្ឋានក្នុងការស្រាវជ្រាវនិងស្វែងរកនៅអ្វីដែលជាការខ្វះខាត ការដាក់ពាក្យបណ្ដឹងនោះទៀតត្រូវអនុវត្តទៅតាមនីតិវិធីដែលបានចែងនឹងទទួលស្គាល់ទាំងអស់គ្នាអញ្ចឹងគូជបក៏ចង់បានពាក្យបណ្ដឹងដើម្បីផ្ទៀងផ្ទាត់មើលតើរបាយការណ៍តាមការិយាល័យបោះឆ្នោតនៅពាក្យបណ្ដឹងហ្នឹងមានភាពខុសគ្នាឬក៏ដូចគ្នា អ្នកនាំពាក្យរូបនេះអំពីវិនិយោគឲ្យប្រជាពលរដ្ឋដែលសារភាពស្ងៀមស្ងាត់ដើម្បីរងចាំមើលលទ្ធផលផ្លូវការដែលកោជបនឹងចេញជាសាធារណៈនាពេលឆាប់ៗនេះលោកសំរងស៊ីមេដឹកនាំគណៈបកជំទាស់ដែលនៅប្រទេសខ្លួននៅក្រៅប្រទេសបានបង្ហោះសារនៅលើ Facebook របស់លោកកាលពីថ្ងៃអាទិត្យថាមានការបិទទ្វារនិងបិទបង្អួចការិយាល័យបោះឆ្នោតភ្នាក់ងារលើកលប់នៅពេលរាប់សន្លឹកឆ្នោតហើយនៅតែគម្រាមប្រជាពលរដ្ឋឲ្យទៅឆ្ងាយពីការិយាល័យបោះឆ្នោតទាំងនោះលោកបន្ថែមថាគ្មានអ្នកណាអាចជឿ ផលនៃការបោះឆ្នោតថ្ងៃនេះនៅក្នុងការបោះឆ្នោតការពីថ្ងៃអាទិត្យសហភាពសហព័ន្ធយុវជនកម្ពុជាដែលដឹកនាំដោយលោកហ៊ុនម៉ាណីបានដាក់មនុស្សចូលសង្កេតការការបោះឆ្នោតប្រមាណ30,600នាក់ដែលច្រើនជាងគេបង្អស់ ចំណែកសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍន៍ដែលដឹកនាំដោយអ្នកស្រីម៉ែនសំអនបានដាក់អ្នកសង្កេតការណ៍ប្រមាណ25,000នាក់ដែលច្រើនបំផុតបន្ទាប់ពីសហភាពសហព័ន្ធយុវជនកម្ពុជាគូបញ្ជាក់ថាកាលពីដើមខែកក្កដាអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានចេញផ្សាយរបាយការណ៍មួយដោយលើកឡើងថាខ្លួន
រកឃើញភាពមិនប្រក្រតីនៃការបោះឆ្នោតឃុំសង្កាត់កាលពីឆ្នាំ2022ក្នុងនោះមានការរាប់សិនលើឆ្នោតមិនបានត្រឹមត្រូវដោយមានសិនលើឆ្នោតលើសនិងខ្វះមិនត្រូវតាមការគណនាលេខលើទម្រង់បែបបទ 11 សូន 2 ដែលជាកំណត់ហេតុនៃការរាប់សិនលើឆ្នោតតាមរយៈការរកឃើញនេះអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ចាត់ទុកថាជាសញ្ញាព្រមាននៃភាពមិនប្រក្រតីមួយដែលអាចកើតមានឡើងនៅក្នុងការបោះឆ្នោតជាតិនាថ្ងៃទី 23 ខែកក្កដារីកាពីរដ្ឋធានីភ្នំពេញនាងខ្ញុំថាងស៊ីណុន VOA